ឯងមកអឺជួយបាញ់មុខឯងវានៅណាជិះអើយអូខេសួស្តីអ្នកទាំងអស់គ្នាមកកាន់ Channel រីសខុនទៀតហើយជាមួយនឹងខ្ញុំបាទអូខេឥឡូវយើងមកលេង Rule of Survivor ហ្នឹងហើយអូហ្នឹងហើយគឺ Rule of Survivor យើងគឺ Tumble 12ទេដោយសារតែខ្ញុំក៏មិនតោះមិនលេងច្រើនដែរអូខេមើលអាចមើលតោះមានអីពាក់ហ្នឹងមកដាក់ hero ស្រីវិញបានដាក់ hero ស្រីបានលេងទៅវារៀងសុវ័យអូខេនេះ hero ស្រីផងចឹងដូចមើលមកប្រអប់នេះដូចជាគ្មានអីបើកទេមកតែអូខេចាយកយកចោលអូខេបានបើកប្រអប់នេះមួយអូបានណានេះ5ដែរ ET អូខេនឹងលុយចំនួន500ណាអាស្អីនេះហ្នឹងហើយអូខេចាំមើលមានអីកន្លែង level អូយើងអាចក្លែមអានេះបានអូខេយើងក្លែមទីមកក្លែមចាំកើតអូខេនេះក៏អាចក្លែមបានតែអានេះអត់ដឹងយកធ្វើអីខ្ញុំអត់ដឹងដែរហើយដូចជា level 10មកអូខេអានេះក៏អាចក្លែមចាំយើងនេះចាំយកមកវាមកលេងអានេះមានអីក្លែមអត់អូខេមានក្លែមដែរអូខេយើងក្លែមអស់ទេចាំមុនចូលលេងហើយមើលអីណានេះអូខេយើងមិនបាច់មកមើលកន្លែងហ្នឹងទេព្រោះអីគ្មានអីបើកអត់មានលុយបើកផងបានបើកនេះមួយដែរអូខេអឺបានឆាត់យងឆាត់យងនេះឡើយតែឆាត់យងពណ៌ខៀវអូខេបានឆាត់យងដែរបើកឡើមើលបានអីឥឡូវអាបានខោលុយអឺឆាត់យងឯងមានអីទៅបានណាណៃឆ្កៃអូខេឥឡូវយើងមកបើកកន្លែងនេះទៀតបើកកន្លែងគ្រប់សពហ្នឹងតាជាមួយនេះបើកកន្លែងនេះអូខេអូអូខេគឺតបានអីទេទិញអានេះហ្មងតា2000អស់លុយវត្តអស់លុយវត្តហើយអើជួយទៅដាក់ឆាត់យើងថ្មីមកអូនេះដាក់នេះលុយដាក់នឹងឡើយយើងបានគ្រប់អស់ហើយនឹងឆាត់យើងនេះនេះក៏លុយនេះក៏លុយដែរបានមិញបានមិញគ្រប់អស់ប្រយដូចជាគ្មានអីទេក្អៅក៏ក្អៅស្រែស្រែក្អៅចឹងមើលទៅរបើកអាមិញនេះកន្លែងនេះអូបានអាលួយហ្មងអើបាននេះគ្រាន់បាតិចមែនទេតែឥឡូវយើងចូលលេងអស់គ្នាលេងដូចជាគ្នាខ្ញុំមានបណ្ដាលេងអត់អូអាប៉ុណ្្នឹងសិត BC ហេរ៉ាជេអូខេលេងសូឡូហ្មងទៅអូខេតាអ៊ីគ្រាន់តែក្បាលវីដេអូឡើង3នាទីជាងឡើងចិត្ត2-3នាទីបាត់ហើយចូលលេងហើយអូខេចូលលេងហើយអឺអ្នកគ្នា hero អត់បុកអត់បុកជីមលេងលេងអត់មើលទៅអត់មានអី skin នេះលេងនេះ skin នេះអត់មានលេងហ្នឹង skin វាវា skin វាឡយដូចគេហ្នឹងតែមើលរកដាក់ diamond លេងដាក់មានលុយផងគ្រាន់តែរកដាក់តែយើងអត់មានលុយវាចាប់បានអូខេរកដាក់ដែរតែអត់មានលុយដាក់ព្រមដៃស្អាតគេចកទូរស័ព្ទនេះស្អិតដល់ហើយស្អាតអូខេចូលលេងអញតបបាទណាអូខេចាំតិចចាំតិចចាំតិច
ដូចខ្ញុំខ្ជិលដាក់ graphic អាច្បាស់ដាក់ច្បាស់មើលគ្មានតែឃើញទេអូលេងគ្មានតែកើតទេច្រឡំមើលគ្មានតែឃើញលេងអត់កើតទេអើទូរស័ព្ទខ្ញុំ slow យ៉ាងនេះដាក់នេះមកឆ្លប់បាញ់នេះហើយដាក់ណាចុះចុះអូខេ save វាទុកមកចោះយន្តហោះបាត់ហើយបំរុងចោះណាចេះយើងឥឡូវចោះកន្លែងផ្ទះនេះមកទៅអត់ដែរមានថាមិនដែរលេងរੂទេដែរលេងតែអត់ដែរ record ហ្នឹង record បានម្ដងកាលពីផាតមុនបាញ់ឈួតឈួតឥឡូវមកបាញ់ជាមួយខ្ញុំទៀតហើយឈួតឈួតទៀតហើយអូខេមកបាញ់ជាមួយខ្ញុំឈួតឈួតទៀតហើយមើលវា slow មើលឡើង4សវ៉ាវាហ្នឹងនេះសវ៉ាហ្នឹងសវ៉ាលេងខ្ញុំគេមើលឡើងខាងឆ្វេងអេក្រង់មើលសវ៉ាមើលទៀតឥឡូវមកខ្ញុំលេងក៏ចាប់ដែរនេះអូខេឆាត់យើងទៅបើកបានវិញលោយតាអូមានមនុស្សម្នាក់ចុះហ៎អីចុះដល់មុនឯងទៀតអូខេមកទៅប្រហែលជាងាប់ដែរអឺអឺអត់ទេចុះឆាត់ចូលអឺអឺអឺមកទៅប្រហែលជាងាប់ដូចសាម្នាក់ហ្នឹងហើយយើងនោះប្រហែលជាមនុស្សទេអូមានមនុស្សម្នាក់រត់កំពុងតែរត់សំដៅមកនេះមានកំពឹងខ្លីអ្ហាទៅមិនគេរត់ចូលខ្ញុំរត់ចូលអញអីសវ៉ាធ្វើស៊ីវិញដែរយើងអូខេរត់ទៅមកផ្ទះនោះសិនអើយសវ៉ាធ្វើស៊ីហើយយើងគ្មានតារុះដល់ស្អែកទេអូខេបានអុកលេងនេះតែខ្ញុំអត់សេចក្ដីបាញ់ហ្នឹងអូដឹងស្អីស្អីទេចេះតែរើសរើសទៅនេះអូខេអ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 ឺ slow ណាស់នេះអានោះវាយចិត្តងាប់បាត់អញ្ចឹងអត់ចង់លេងទូលអូខេបានខៀលហើយអូមើលច្រើនណាស់អត់តមានឈាមដាក់ផងអានោះបាញ់ទៅតាមកងងាប់បាត់ហើយអើថាងាប់ងាប់មែនចិត្តងាប់អញណាណាខ្លាប់បាញ់ខ្លាំងមែនអត់និយាយអួតទេតែផលអីច្រឡំមែនតើគេណាខ្លាប់បាញ់ខ្លាំងមែនតើបាញ់ស៊ីគេម្ដង9 kill ហើយតែគេនេះមករីខອດអត់ជាតិសោះលេងអាពេលអត់រីខອດជាតិមែនតើលេងអើអើឆ្វែលឆាត់យើងខុសទៀតអញហើយអីអត់មានតែគេក្នុងការឆ្វែលមែនណាដូចជាគ្មានមនុស្សទេឲ្យខ្ញុំលូតទៅមានឡានមួយទៀតអីយ៉ាស្កូបកំតិកកំតិកទីអូខេរើសຕົកទៅកន្លែងក្រែងលោកណាយើងអាចប្រើការបានដូចជាគ្មានអីទេខាងនោះឥឡូវយើងចូលខាងនេះសិនទៅអូកន្តាប់ level 3អុក2គ្រាប់ទៀតហើយមិនតាន់បាញ់គេគេដាក់ងាប់ទៀតឥឡូវហើយអុកនឹងខ្លាំងមែនតាខ្ញុំចោះចិត្តបាញ់តែបាញ់វាមិនដាច់ឆ្នះគេសោះអូខេគឺសិតតែកំតិចស្កូបនេះអាហ្នឹងហើយគឺកំភ្លើងនាំទុករបស់យើងមិញតាន់បានបាញ់ហ្នឹងគេដាក់ងាប់ SMG ដល់តកណ្ងបាញ់លឺដូចគ្នាតែខ្ញុំអត់សេះច្បាស់ដែរដូចជាអូមានឈាមហើយគឺរស់ហើយប៉ុណ្ណេះគឺមិនភ័យខ្លាចងាប់ទៀតទេតែគេមកអត់ប្រាប់ងាប់ដូចតែគ្នារស់ហើយយើងរស់ហើយរស់ហើយយើងអូសត្វកំភ្លើងហើយកន្លែងនេះដូចជាអត់មានមនុស្សទេហើយខ្ញុំក៏លូតឲ្យអស់តែម្ដងទៅអូខេបានមកឃៀលហើយយើងអស់សាទៅជាតិហើយបងនេះតែបានមកឃៀលហើយជាតិរមលូតអីគេតាដារើសអាយធីមសិនអូខេដល់គាត់បែកអីមិញដូចជាស្មូកឯងអូខេឡើងអូនោះឃើញបរិសទីរ៉ៃយើង
មកហើយទុយវាមិនដែលម៉ែណាបាញ់អញសៃងប់របស់គេទេហាចាស់ពួកនេះបាញ់ខុសមើលឈប់បាញ់ឲ្យមួយស្មើតម្រងមើលបាញ់អញប៉ណ្ណឹងឲ្យខុសអាអញបាញ់ឲ្យខុសដែរអូខេអាហ្នឹងបតទេហើយខ្ញុំក៏បតដែរខ្ញុំគឺជារ៉ូបឺតអើយ3តម្រងចុយបុកក៏ត្រូវមិញមកវាខុសឬមួយក៏យ៉ាងណាខ្ញុំក៏មិនដឹងដែរបុកឲ្យមានត្រូវតែអូខេបានអីចាបុកវិញលបលយោបើកឡានតពីតពីអាណាមកបាញ់ក្បាលទៀតលើអញអើយអូខេឃើញរឹសទៀតទៅមកខោវិញអូអាមួយនេះបាញ់ត្រង់វិញអត់ការរត់សិនណាបាញ់ត្រង់ណាដាក់ឈាមមកឲ្យសិនមិនកើតទេបែកនឹងអាយ៉ាឡានមកប្រាប់រីទៀតអើយរត់សិនហើយបើកើតទេអូមនុស្សនៅមុខទៀតអុយយ៉ាប់អូយមនុស្សមនុស្សអុយអុយវីវ៉ូហើយយើអាឡានកម៉ោមនុស្សកម៉ោមិនដឹងជីស៊ីមួយណាតុកមួយណាទេអូខេស៊ីមនុស្សនេះមួយបុកហើយងាច់បាន5ខៀលហើយទេសាដើរបាញ់បតនឹងអីអូខេយ៉ាយ៉ាបុកឡាចំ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 អាបើកតែកែវសូនវិញអូខេមិញដូចមានមនុស្សអាកន្លែងនោះយើងទៅមើលទីមើលកឡោចុយមែនអាប៉ែកនោះបាញ់ត្រង់ណាស់ហើយមិញឯងអញកន្លែងនេះម៉ូតូឡានច្រើនណាស់វ៉ៃអញសាច់តែមានមនុស្សទេអញថាមានមានមែនអូខេនៅណាចេះអាវានៅក្រុមឡាននោះជើងវាអញសាច់អាប៉ែកនឹង slow ប្រកបតាអូខេបាញ់គេ slow អាតានេះអត់មានឡានទេអឺទៅអាណាបាញ់មកទៀតណាអរិបើកទៅបុកកប៉ែកនឹងមកទៀតនៅណាចេះចេញមកមកអូចុយកន្តំឆែបអឺអូវាបាញ់ពីកន្លែងត្រប់ឯងអាមនុស្សអើយអើយអូខេអូខេអីយ៉ាមនុស្សមួយទៀតអូខេមនុស្សឈរណាអូមិនដឹងជាបាញ់ណាទុកណាទេនោះមនុស្សមួយទៀតហើយអាអូខេមិនដឹងឃើញមនុស្សនៅក្រោយខ្នងមួយឯងឯណាឡានថយយើងមិញអូញ៉ោផ្លោកឯងមើលលេងញ៉ោដៃតិចហ្មងមិននឹងចិត្តយ៉ាងម៉េចឲ្យតបាញ់គេងាប់ច្រើនញ៉ោដៃតែម្ដងអើយឡានកន្លាប់ទៀតអញអើយហាងើបវិញអើគ្មានងើបតណារួចទេអើអើអូនោះឃើញឡានមួយទៀតអើយលោតចុះលោតឡានសង្ស័យតែគេដាក់កន្តាក្បាប់ផុសទេអញអូខេដូចជាមនុស្សហ៎អូមនុស្សមនុស្សមែនអូខេអូខេចាណាបាញ់ទេងាប់ហើយ
ជួយងប់ឲ្យឆ្លៀតបាញ់អញតិចទុកតិចទុកទៀតអីហ៎ប៉ះនេះអូខេរើសអាយធីមមកប៉ះហ្នឹងសិនអូមានអាក្រោះលេខ3អីទៀតហ៎អូខេលូតប៉ុណ្ណឹងបានហ៎អាប៉ះហ្នឹងមានសាំងអត់ទេដូចជាគ្មានទេតោះបើគ្មានទេខ្ញុំសុំលាទៅសិនហើយគ្រូណាយទៅមើលកន្លែងទ្របសិនអូខេសល់តែ9អ្នកទៀតទេខ្ញុំដូចជាញាស់ជើងហើយអូខេអូដូចជាកន្លែងទ្របមិញហ៎ជីកឡើងកន្លែងជុំសាក់គីឡូមានបណ្ណាបាញ់ដូចជាគ្មានអាណាបាញ់ទេអីយ៉ាបានម៉ូនវិញទៅបុកវាមួយម៉ាចាប៉ែនឹងណាចេះអាយតើអាយចុះអ៊ឺបុកខុសទៀតអីយ៉ាមនុស្សវិញទៀតអោះគៀអោះសាំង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 មកណាទៀតងប់អត់ហើយដូចជានឹងវិញទៀតហ៎ញ៉អចឹងទៅត្រិចឯបាទមិនដឹងជាមូលហេតុអីទេឲ្យតែបាញ់គេងប់ដឹងតែញ៉អចឹងហើយគប់ប៊ូមចោលមួយចាប៉ែនឹងសងប់ដាក់ឈាមនៅណាចេះវិញមកបាញ់ព្រាវមកបាញ់ព្រាវវអាណានេះមកឥឡូវបើគេសង្ឃុំដាក់ឈាមយើងដាក់តែគឺអត់មានកោការផឹកផងនៅពីក្រោយថ្មនោះមានក៏បាច់អីអត់គប់គប់ស្មោកក្រោយអឺអត់ដល់ផងអូខេអញ្ចឹងជីកបាញ់ឲ្យមួយណាទេណាមួយកន្លែងថ្មនោះតែឲ្យមួយទៀតនៅកន្លែងនេះវាអួនកន្លែងហ្នឹងប្រយ័ត្នតិចឥឡូវយើងមើលឲ្យមួយកន្លែងថ្មហ្នឹងចេះអាយ៉ាប៉ែនោះគប់ខបបាញ់មកអឺចេះបាញ់មុខឯងវានៅណាចេះអើយអូខេដាក់ឈាមសិនដាក់ឈាមសិនងប់ហើយលឿនលឿនទៅលឿនលឿនអឺងប់មែនអើយអីមិនទៅឯងទៅងប់ដោយសារកំភ្លឹងប៉ែនឹងវិញអើយបានលេខ2បរោយអ្នកអស់គ្នាអើយស្ដាយផ្លោកហ่าអរិមាញ់បើរត់ចូលស្រូនតែស្រូនដូចចិត្តដែរដាក់ឈាមមកតាន់ស្ដាយមកបានជិះខាន់តែមួយនោះវិញវិញមករីផតវាមួយមកបាច់ហ្នឹងបាច់រីផតឲ្យវាតាឥឡូវអញ្ចឹងវីដេអូនឹងសំចប់ទៅអ្នកនរគ្នាបាយបាយអូខេអត់បានជិះខាន់ទេបានតែជិះខោបាញ់មិនឆ្នះគេទេអញ្ចឹងបាយបាយ